រឿងសពសិទ្ធនៅក្នុងសម័យកាលកន្លងមកយូរលង់ណាស់មកហើយនោះគ្រាមួយតថាគតបានយាងមកយកកំណើតជាសត្វជៀបកបាសឈ្មោលបានរស់នៅជាមួយសត្វជៀបកបាសញីនៅក្នុងសម្បុកមួយព្រមទាំងមានកូនខ្ចីផងដែរនៅឯព្រៃហែមពៀនជារៀងរាល់ថ្ងៃចាបឈ្មោលតែងតែហិចហើររកចំណែកឯចាបញីបានរស់នៅក្នុងសម្បុករក្សាកូនខ្ចីនៅក្នុងថ្ងៃមួយនោះព្រះអាទិត្យបានចែងចាំងរះជះរស្មីដ៏ឆ្អិនឆ្អៅចាបឈ្មោលបានហិចហើរចាក់លំនៅឋានចូលទៅក្នុងព្រៃរបះហើយបានទៅជួបប្រទះនឹងស្រះមួយមានឈូកលំអដុះត្រចះត្រចង់រហងផ្ការីកស្ទុះស្គាយគូជាទីកយគុណចាបឈ្មោលដែលជាបក្សាបានហោះហើរឆ្វែលចុះឡើងក៏បានក៏លេចឃើញផ្កាឈូកនោះមួយតងដែលរីកល្អយ៉ាងស្គុះស្គាយជាងគេហើយមានពណ៌យ៉ាងស្រស់ឆើតឆាយមិនបងអង្គយូរចាបឈ្មោលក៏បានបោះពួយសម្ដៅហោះទៅរកតងបុប្ផាដែលកំពុងតែរីកយ៉ាងស្រស់ស្រាយនៅក្នុងស្រះទឹកចាបឈ្មោលបានរវល់តែចឹកយកជាជាតិបុប្ផាដែលមិនបានដឹងថាព្រះសូរិយាចាំងជះកម្ដៅមកចំស្រះទឹកឡើយផ្កាទាំងឡាយដែលកំពុងតែរីកស្គុះស្គាយនោះក៏បានចាប់ផ្ដើមរឹតរួតទៅវិញដោយអំណាចនៃកម្ដៅព្រះអាទិត្យចំណែកឯសត្វចាបឈ្មោលពេលដែលដឹងថាខ្លួនជាប់នៅក្នុងផ្កាហើយទើបមានអារម្មណ៍ផិតភ័យយ៉ាងខ្លាំងប្រឹងស្ទុះហោះហើររើបំរាស់ក្រឡាស់ខ្លួនក្រឡាប់កាប់ផ្កាស្ទើរតែដាច់ខ្យល់ស្លាប់ទៅហើយប៉ុន្តែចាបនោះបានប្រឹងរើរ៉ាស់យ៉ាងណាក៏ដោយក៏មិនអាចគេចរួចពីផ្កានោះបានឡើយដោយអស់កម្លាំងផងហើយនឹងអស់សង្ឃឹមនៅក្នុងការបំរើបំរាស់ចេញផងនោះចាបឈ្មោលបានយំសឹកសួលហើយក៏បានរៀបរាប់ប្រាប់ថាអោភរិយាបុត្រស្នេហាសមនឹងបិតាស្វាមីបាត់ខំស្វែងត្រាច់ចរមករកផល្លាព្រោះក្តីស្នេហាសងសាស័ន្នឥឡូវពុំនីពៀមកកាត់ឲ្យកាយខ្ចាយខ្ចាត់ដូច្នេះហើយខ្លួនស្លាប់តាមកម្មពុំចាំគិតអាណិតតែកូននៅឯកាប្រពន្ធនៅក្រោយសមនឹងខ្លោចផ្សាតោមនុស្សទុក្ខាឃ្លានចំណៃជប់ស្លេះតែរឿងចាបឈ្មោលត្រឹមនេះសិនសូមងាកមកស្ដាប់នៅរឿងចាបញីវិញម្ដងក្រោយពេលដែលចាបឈ្មោលបានហោះហើរចាក់ទៅបាត់នោះជាអកុសលនៅក្នុងថ្ងៃនោះផងដែរក៏មានភ្លើងឆាបឆេះព្រៃសន្ធោសន្ធើចោលបានបោកបក់នាំយកផ្សែងឲ្យសត្វទាំងអស់នោះក៏កើតមានចលាចលពាសពេញទាំងព្រៃហែមពៀនហើយក៏បានឆេះរោរៀលទៅកាន់ទីកន្លែងសម្បុកចាបឈ្មោលផងនោះចំណែកឯចាបញីឃើញហើយធ្លាក់ថ្លើមក្ដុកត្បិតភ័យញាប់ញ័រអស់ទាំងខ្លួនប្រាណក៏បានស្ទុះស្ទាឆ្លេឆ្លារំទះអន្តែងខ្លោចផ្សានឹកអាណិតដល់កូនស្មើនឹងជីវិតគិតនឹងកើតធ្វើដូចម្ដេចទៅទួញថាអោកូនសង្សារសំខ្សៃជីវ៉ាម្ដងនេះហើយអោអ្នកជាប្តីថ្លៃពុនលោកម្ដេចពុំឃើញមកណាអ្នកអើយភ្លើងឆេះព្រៃកូនសូនឥតត្រើយកូនអើយម្លេះសំក្ដៅខ្លោចផ្សាទួយសោករួចហើយចាបញីក៏បានស្ទុះហើពំកូនទាំងទ្វេប៉ុន្តែគូអនិច្ចាណាស់ដោយចាបញីពុំអាចពំកូនបានឡើយទោះបីជាខំប្រឹងយ៉ាងណាក៏ដោយចាបញីបានហោះហើរឆ្លេឆ្លាចុះឡើងផិតភ័យញាប់ញ័រអស់ទាំងខ្លួនប្រាណក៏ទួញបន្តទៀតថាអោកូនស្ងួនកល្យាម្លេះសំម្ដាយខានឃើញមាសថ្លៃចាបញីទួញអង្វរអស់ទេវតាថែរក្សាព្រៃសូមឲ្យកូនបានរួចជីវិតនៅគ្រានោះផងបើទោះបីជាចាបញីខំស្រែកយំអង្វរយ៉ាងណាក៏ដោយក៏មិនអាចបញ្ឈប់ភ្លើងនោះបានឡើយភ្លើងក៏បានឆាបឆេះព្រៃគួរយកសម្បុកឆេះរោលទាំងកូននោះសូនសង្ខាភ្លាមមួយរំពេចនៅក្នុងពេលនោះទៅចំណែកឯចាបញីនៅពេលដែលឃើញកូនខ្សែដូច្នេះក៏តក់ស្លុតញាប់ញ័រអស់ស្មារតីក៏ទួញទៀតថាអោកូនស្ងួនពិសីកម្មអ្វីមកតាមឲ្យខ្ចាត់បងទាំងកូនទាំងអាសូរនៅក្នុងភ្លើងព្រៃទាំងប្តីក៏ព្រាត់បាត់បង់ព្រឹកមិញនៅជុំរហងនឹកឡើងមិនចង់រស់ថ្មីឡើយរស់នៅធ្វើអីអប្រៃប្រាណឲ្យតែរំខានមិនត្រានស្បើយបើភ្លើងឆាបឆេះបំផ្លាញស្លាប់ឲ្យអស់ហើយទ្រូងអើយសោះនឹងរងវេទនាផ្លេះតែរឿងចាបញីទៅត្រឹមនេះសិនចុះនិយាយអំពីចាបឈ្មោលដែលជាប់ខ្លួននៅក្នុងស្រទាប់ផ្កាឈូកឯនោះវិញម្ដង
លុះប្រលប់យប់យន្តបានឈៀងមកដល់ពន្លឺព្រះច័ន្ទបានបញ្ចេញរស្មីដ៏ស្រស់ស្រទន់ព្រមទាំងទឹកសន្សើមក៏បានចាប់ផ្ដើមធ្លាក់យ៉ាងសស្រាក់សស្រានពាសពេញទាំងព្រៃព្រឹក្សាចំណែកឯបុប្ផាជាតិទាំងឡាយដែលរួញក្រៀមស្វិតដោយកម្ដៅថ្ងៃក៏បានចាប់ផ្ដើមរីកស្រទាប់ភ្ញីមកវិញហើយចាប់ឈ្មោលដែលបានជាប់ខ្លួននៅក្នុងស្រទាប់ផ្កាឈូកនោះក៏បានរួចចាកចេញមកវិញដែរក្រោមពន្លឺព្រះច័ន្ទថ្លាយងនាពេលរាត្រីនោះចាប់ឈ្មោលឥតបងអង្គឡើយក៏បានបោះពួយហោះហើរផ្លងសំដៅទៅទិសឋានរបស់ខ្លួនដោយមានក្លិនក្រអូបនៅជាប់កាយជាមួយផងលុះទៅដល់ស្រាប់តែឃើញភ្លើងឆេះព្រៃអស់បាត់ទាំងសម្បុកបាត់ទាំងកូនបាត់ទាំងប្រពន្ធពុំឃើញសោះចាប់ឈ្មោលញាប់ញ័រចំប្រប់អស់ទាំងប្រាណក៏យំខ្សឹកខ្សួលរៀបរាប់ថាអោអោកូនកំសត់បុតទ្វេទៅណាពុំឃើញសពកាចាប់ញីដែលបានឃើញចាប់ឈ្មោលជាប្តីត្រឡប់មកដូច្នេះក៏ចេញពីព្រៃមកផ្ចាលសម្ដីថាអ្នកឯងទៅព្រៃបានសប្បាយត្រេកអរនឹងសហាយត្រូវចិន្តាឥឡូវភ្លើងឆេះព្រៃព្រឹក្សាឆេះកូនទ្វេហាមហាខ្សែសពកាលរៀងខ្លួនត្រូវពេលមិនដែលខាត់ខានផុតមួយថ្ងៃគ្រានេះប្រែចិត្តកាត់អាល័យកិច្ចវេះដោះដៃរកស្នេហ៍ថ្មីយល់ជាត្រូវចិត្ត